គំនិតសង្ស័យគឺជាការគិតស្មានព្រាវព្រាវស្ទាក់ស្ទើរប្រហាក់ប្រហែលមិនទុកចិត្តនិងមិនជឿជាក់លើរឿងហេតុលើសមត្ថភាពខ្លួនឯងឬសមត្ថភាពរបស់អ្នកដទៃគំនិតសង្ស័យមានទំនោរពីរយ៉ាងគឺមានទំនោរទៅអវិជ្ជមាននិងវិជ្ជមានការសង្ស័យដែលមានទំនោរទៅខាងវិជ្ជមាននាំឲ្យកើតការរុករកការពិតចំណែកការសង្ស័យដែលមានទំនោរទៅខាងអវិជ្ជមាននាំឲ្យកើតភាពភ័យខ្លាចនិងរោគផ្លូវរត់ការសង្ស័យដែលមានទំនោរទៅរោគវិជ្ជមានគឺជាគំនិតប្រុងប្រយ័ត្នសមហេតុផលចំណែកការសង្ស័យទៅខាងអវិជ្ជមានគឺជាការបំភ័យខ្លួនឯងឲ្យផ្អាកដំណើរការនៃការស្វែងរកការពិតងាកមកស្វែងរកចំណុចខ្សោយនិងចន្លោះប្រហោងខ្លួនឯងវិញជាការពិតមនុស្សគ្រប់រូបតែងកើតមានអារម្មណ៍សង្ស័យព្រោះមិនទាន់មានភាពច្បាស់លាស់ស្រពិចស្រពិលមិនទល់ចង្រៃចូលជ្រៀតជ្រែកចិត្តគំនិតដ៏ល្អបរិសុទ្ធហើយដែលតាមពិសោធន៍នៃការរស់នៅធ្វើការនិងការប្រព្រឹត្តទៅសពថ្ងៃយើងឃើញថាវាមានរឿងអាក្រក់ជាច្រើនកើតមានឡើងជាងរឿងល្អទើបបង្កឲ្យចិត្តយើងកើតសង្ស័យឥតឈប់ឈរឥតស្រាកស្រានស្ទើរលែងបានរស់នៅដោយអារម្មណ៍ស្ងប់ស្ងៀមទៅហើយបើសិនជាអ្វីៗគ្រប់យ៉ាងប្រព្រឹត្តទៅត្រឹមត្រូវទាំងអស់ជោគជ័យទាំងអស់ឬល្អទាំងអស់នោះយើងគ្រប់គ្នាមិនកើតការសង្ស័យនោះទេតែរឿងនេះវាពុំអាចទៅរួចឡើយពីព្រោះបទពិសោធន៍បានបន្សល់ទុកនៅលទ្ធផលវិជ្ជមាននិងអវិជ្ជមាននៅចំពោះមុខមនុស្សប៉ុន្តែសូមបងវាយការគិតលទ្ធផលអវិជ្ជមានពុំមែនជាគ្រឿងបញ្ជាក់ថាមនុស្សគ្មានអំណាចធម្មពលទៅសម្រេចឲ្យបានផលវិជ្ជមាននោះទេផ្ទុយទៅវិញគឺវាជាភស្តុតាងបញ្ជាក់ថាមនុស្សអត់បានប្រើប្រាស់ធម្មពលនិងអំណាចដែលមានយ៉ាងពិតប្រាកដនៅក្នុងខ្លួននោះទេគឺពួកគេប្រើប្រាស់បានតិចតួចបំផុតគណៈពេលដែលវាមានច្រើនមហាសាលឥតព្រំដែនកំណត់គំនិតសង្ស័យរារាំងអំណាចធម្មពលនៅពេលមនុស្សចាប់ផ្ដើមមានគំនិតសង្ស័យគឺធ្វើឲ្យអខានរាំងស្ទះនៅចរន្តអារម្មណ៍ដែលនាំឲ្យមានការរាំងស្ទះលំហូរធម្មពលវាគឺជាដើមហេតុធ្វើឲ្យមនុស្សបន្ថយសកម្មភាពដែលជាធម្មតាសកម្មភាពដែលកើតចេញពីការជឿជាក់តែងប្រលែងចេញនៅកម្លាំងដូចព្យុះធ្វើឲ្យមានសកម្មភាពដែលជំរុញចេញពីអំណាចនិងធម្មពលបំពេញកំសួលក៏ប៉ុន្តែសកម្មភាពដែលកើតចេញពីគំនិតសង្ស័យត្រូវបានរាំងខ្ទប់ដោយអំណាចធម្មពលมันអាចជំរុញសកម្មភាពលុះលាស់នោះទេគំនិតសង្ស័យគឺជាគំនិតល្អកកចូលមកកកកកាយក្នុងគំនិតស្រស់ថ្លាឲ្យកើតជាល្បាយគំនិតល្អកខ្វក់ហើយល្បាយនៃគំនិតនេះញាំងឲ្យកើតអារម្មណ៍មិនល្អកាលបើយើងមានអារម្មណ៍មិនល្អនាំឲ្យមានធម្មពលមិនល្អធម្មពលមិនល្អតែងប្រតិកម្មប្រឆាំងនឹងធម្មពលល្អធម្មពលល្អជំរុញឲ្យមនុស្សហ៊ានធ្វើសកម្មភាពចំណែកធម្មពលមិនល្អជំរុញឲ្យមនុស្សមានភាពស្ទាក់ស្ទើរនិងអល់ឯកក្នុងការធ្វើសកម្មភាពកាលណាមនុស្សមានគំនិតសង្ស័យវាហាក់បីដូចជាពួកគេកំពុងរឹតបន្តឹងសរសៃសរសុងមិនឲ្យបញ្ចេញធម្មពលអស់នៅក្នុងការធ្វើសកម្មភាពដូច្នេះហើយពួកគេធ្វើសកម្មភាពមិនលុះលាស់អស់ពីលទ្ធភាពពួកគេមិនអាចទទួលបានលទ្ធផលជាអតិបរមាតាមក្តីប្រាថ្នានោះទេជំនួសឲ្យការរឹតបន្តឹងធម្មពលទុកយើងគួរតែបញ្ចេញវាអស់ដើម្បីបោះជំហានទៅមុខឲ្យបានលឿនអ្វីដែលសង្ស័យគួរតែជំរុញដោយភាពអង់អាចនៅពេលយើងប្រឡែងធម្មពលអស់មិនមែនមានន័យថាយើងនឹងអស់ធម្មពលនោះទេវាមានន័យថាយើងកំពុងច្បាមយកធម្មពលមកប្រើប្រាស់វាក៏មានន័យថាយើងបើកច្រកដែលរាំងស្ទះដើម្បីឲ្យធម្មពលហូរចេញមកបំពេញរាងកាយនិងចិញ្ចឹមកោសិកានៃរាងកាយឲ្យធ្វើសកម្មភាពខ្លាំងក្លាដែរការសង្ស័យនាំឲ្យប្រយ័ត្នជ្រុលពេកគំនិតសង្ស័យនាំឲ្យកើតអារម្មណ៍ភ័យខ្លាចនិងកើតការប្រយ័ត្នជ្រុលមិនហ៊ានសម្រេចចិត្តធ្វើអ្វីតតែសោះបើថានឹងធ្វើអ្វីមួយតោងតែគិតអវិជ្ជមានប្រងព្រឹត្តនៅចំពោះមុខគំនិតអវិជ្ជមានទាំងនេះគឺជាអ្នកបិទផ្លូវមិនឲ្យយើងទៅមុខរួចគិតខ្លាចក្រែងវាអញ្ចេះវាអញ្ចោះកើតទៅជារឿងនេះកើតទៅជារឿងនោះផ្ដេសផ្ដាសដូចជាចង់ធ្វើចំការគិតទៅខ្លាចតែអត់ទឹកភ្លៀងសត្វល្អិតស៊ីចោលលួចបេះគ្មានទីផ្សារចង់រកស៊ីគិតទៅចេះតែរឿងខាតលក់មិនដាច់អតិថិជនមិនគ្រប់ត្របរាជ័យចង់បានប្រពន្ធក៏ទៅខ្លាចនាងមិនស្រឡាញ់ខ្លាចម៉ែឪនាងបដិសេធខ្លាចចិញ្ចឹមនាងមិនរស់ខ្លាចការលែងលះ
ខ្លាចលំបាកចិញ្ចឹមកូនចង់សែបគប់មិត្តភក្តិគិតយូរៗទៅខ្លាចគេបោកប្រាស់ខ្លាចគេសម្លឹងឃើញលុយខ្លាចគ្មានភាពស្មោះត្រង់ខ្លាចមិនល្អចង់ទិញឡានជិះបើគិតទៅខ្លាចជួបគ្រោះថ្នាក់ចរាចរណ៍បងពុនច្រើនពេកអស់សាំងច្រើនគ្មានអ្នកថែទាំខ្លាចខូចច្រើនអត់មានលុយធ្វើខ្លាចអស់លុយច្រើនមានកំណត់ចង់ជិះយន្តហោះទៅបរទេសតែគិតយូរៗទៅខ្លាចយន្តហោះធ្លាក់ ព្រោះយន្តហោះធ្វើពីដែករាប់តោនបណ្ដែតខ្លួនក្នុងលំហអាកាសដូចជាមិនសមមិនធ្លាក់កំណត់សង្ស័យជំរុញឲ្យកើតអារម្មណ៍ភ័យខ្លាចអារម្មណ៍ភ័យខ្លាចជំរុញឲ្យមនុស្សគិតអវិជ្ជមានកំណត់អវិជ្ជមានរត់តែជំរុញឲ្យមនុស្សកើតអារម្មណ៍ភ័យខ្លាចកាន់តែខ្លាំងហើយដែលពេលគេរត់តែគិតគេរត់តែខ្លាចទីបំផុតគេសម្រេចចិត្តថាមិនធ្វើអ្វីទាំងអស់ដើម្បីជៀសពីគ្រោះថ្នាក់ឬបរាជ័យហើយរស់នៅដោយសុវត្ថិភាពគឺគេកំពុ
កិច្ចការដ៏ត្រឹមត្រូវហើយបុគ្គលគួរក៏បីប្រកាន់យកគ្រប់ពេលវេលាក៏ប៉ុន្តែគំនិតសង្ស័យមិនមែនជាការប្រុងប្រយ័ត្នជានិច្ចកាលនោះទេការប្រុងប្រយ័ត្នត្រូវកើតចេញពីគំនិតវិជ្ជមានស្វែងរកដំណោះស្រាយសម្រាប់បំរុងចំណុចគ្រោះថ្នាក់ដែលអាចកើតមានឡើងមានន័យថាអ្នកត្រូវសង្ស័យដើម្បីរកដំណោះស្រាយមិនមែនសង្ស័យដើម្បីរកផ្លូវរត់នោះទេគំនិតសង្ស័យគឺជាបិសាចចេញមកបង្ហាញខ្លួននៅចំពោះមុខដើម្បីភ្ញាច់ដំណើរមិនឲ្យទៅមុខវាបានធ្វើឲ្យឈាមរបស់យើងស្រក់ហើយធម្មពលខ្សោយធ្វើឲ្យយើងភ័យខ្លាចញ័រដៃញ័រជើងទៅមុខមិនរួចនឹងធ្វើអ្វីក៏មិនកើតគឺកើតតែការប្រុងប្រយ័ត្នពេករហូតមិនហ៊ានធ្វើអ្វីសោះគិតតែពីលាក់ខ្លួនពួនអាត្មាមនុស្សដែលមានគំនិតសង្ស័យត្រូវបានបំភ័យដោយអារម្មណ៍និងគំនិតខ្លួនឯងធ្វើឲ្យពួកគេរស់នៅក្នុងភាពភ័យខ្លាចពួកគេមិនមានក្តីសុខទេពួកគេត្រូវបានបិសាចចូលទៅពួនសំងំនៅក្នុងខ្លួនចាំអង្រួនបេះដូងឲ្យញ័រទ្រូងជ្រុះធម្មពលអារម្មណ៍វិលវល់ជ្រេមជ្រមមិនហ៊ានធ្វើអីឡើយពួកគេដេកមិនសុខព្រោះខ្លាចដំបូលផ្ទះបាក់សង្កត់ពួកគេដើរលើដីភ័យខ្លាចផែនដីបាក់ស្រុតលាបត្របាក់ពួកគេកើតរោគភ័យខ្លាចគ្មានពេលហែអ្នកជោគជ័យគេតែងតែគិតអវិជ្ជមានហើយបន្តមកគិតវិជ្ជមានចំណែកអ្នកបរាជ័យតែងតែគិតវិជ្ជមានហើយបន្តមកគិតអវិជ្ជមានការគិតអវិជ្ជមាននៅក្នុងកិច្ចការមួយគឺជារឿងដែលល្អក្នុងការស្វែងរកដំណោះស្រាយការគិតវិជ្ជមានអាចឆ្លុះបញ្ចាំងរោគដំណោះស្រាយសម្រាប់គំនិតអវិជ្ជមាននោះវាផ្ទុយអំពីការគិតវិជ្ជមានបន្តមកគឺគិតអវិជ្ជមានហើយយកគំនិតអវិជ្ជមានទៅលុបពីលើបំបត្តិគំនិតវិជ្ជមានប្រែក្លាយដំណោះស្រាយទៅជាបញ្ហាគំនិតអវិជ្ជមានគឺជាទ្វារនៃដំណោះស្រាយកាលណាយើងរកកូនសោចាក់បើកទ្វារនេះបានហើយមានន័យថាយើងរកឃើញដំណោះស្រាយកាលណាយើងមានទំនោរគិតអវិជ្ជមាននោះធម្មពលដួងចិត្តជំរុញអនុសម្បញ្ញៈឲ្យគិតតែបញ្ហាខួរក្បាលរបស់យើងនឹងធ្វើតែការងារណាដែលទាក់ទងនឹងបញ្ហានេះហើយគឺជាវិធីបង្កើតបញ្ហាក្នុងខួរក្បាលវានឹងពង្រីកវិសាលភាពរាល់បញ្ហារហូតដល់មើលឃើញអ្វីៗគ្រប់យ៉ាងគឺជាបញ្ហាបញ្ហាវានៅតែជាបញ្ហាប្រសិនបើយើងគិតអំពីបញ្ហាកាលណាយើងគិតអំពីអ្វីមួយនោះគំនិតយើងនឹងត្បល់ទៅរកតែរបស់នោះគំនិតសង្ស័យគឺជាសត្រូវនៃការជឿជាក់នៅក្នុងខ្លួនមនុស្សមានកម្លាំងជំរុញនៅខាងក្នុងគឺជំរុញទៅមុខនិងថយក្រោយបើវាមិនជំរុញឲ្យទៅមុខទេវានឹងជំរុញឲ្យថយក្រោយការជឿជាក់ជំរុញទៅមុខការសង្ស័យជំរុញថយក្រោយប្រៀបដូចជារថយន្តដែលគេអាចដាក់លេខថយក្រោយក៏បានទៅមុខក៏បានគំនិតសង្ស័យគឺជាលេខលបឿនថយក្រោយគំនិតជឿជាក់គឺជាលេខលបឿនទៅមុខគេបង្កើតរថយន្តមិនមានបំណងឲ្យវាថយក្រោយនោះទេគឺចង់ឲ្យវាទៅមុខតែការដែលគេបង្កើតលេខថយក្រោយគឺសម្រាប់ថយក្រោយនៅពេលផ្លូវទាល់ឬផ្លូវដែលមានឧបសគ្គច្រើនពេកបើទោះបីជាយ៉ាងណាវាថយក្រោយដើម្បីរកផ្លូវទៅមុខទៀតមិនមែនថយក្រោយដើម្បីថយក្រោយនោះទេយ៉ាងណាមិញមនុស្សយើងអាចប្រើគំនិតសង្ស័យដើម្បីរកផ្លូវល្អផ្លូវស្រួលផ្លូវដែលមានសុវត្ថិភាពជាងនេះដើម្បីដល់គោលដៅមិនមែនរកផ្លូវដើម្បីត្រឡប់ថយក្រោយរហូតនោះទេគំនិតសង្ស័យអាចជំរុញឲ្យមនុស្សរកដំណោះស្រាយបានប្រសើរជាងត្រឹមត្រូវជាងចំគោលដៅជាងឬឆាប់ដល់គោលដៅជាងការសង្ស័យនិងការជឿជាក់តែងធ្វើសង្គ្រាមនឹងគ្នាជារៀងរាល់ថ្ងៃកាលណានៅក្នុងខ្លួនមនុស្សមានការជឿជាក់សុបនោះការសង្ស័យនឹងរលាយបាត់កាលណាមនុស្សនៅមានការសង្ស័យនោះការជឿជាក់នឹងរលាយបាត់ទាំងពីរនេះមួយមានមួយគ្មានវាគឺជាគូបដិបក្ខដ៏ស្វិតស្វាញនឹងគ្នាវាគ្មានថ្ងៃត្រូវរើគ្នានោះទេយើងត្រូវកំចាត់គំនិតសង្ស័យចេញដើម្បីឲ្យគំនិតជឿជាក់អាចដោះលូតលាស់និងមានដំណើររស់បានគំនិតសង្ស័យគឺជាគំនិតបំផ្លាញជីវិតយើង
គំនិតជឿជាក់គឺជាអ្នកបង្កើតជីវិតយើងសូមទុកឲ្យនគរកាយគ្រប់គ្រងដោយការជឿជាក់យើងត្រូវជួយធ្វើសង្គ្រាមប្រកបដោយការជឿជាក់ដើម្បីដេញការសង្ស័យចេញការជឿជាក់មានអំណាចមហិទ្ធិឫទ្ធិខ្លាំងជាងការសង្ស័យការបាក់មនុស្សត្រូវបានកាន់កាប់ដោយការជឿជាក់គេក៏ជាមនុស្សដែលពោពេញដោយអំណាចលើសលប់គ្មានអំណាចអ្វីប្រៀបផ្ទឹមស្មើបានឡើយចំណែកមនុស្សដែលមានការសង្ស័យនៅក្នុងខ្លួនគឺជាមនុស្សទ្រុឌទ្រោមគ្មានកម្លាំងកំហែងអំណាចអ្វីនិងគ្មានធម្មពលអ្វីទាំងអស់ប៉ុន្តែជារឿយៗហេតុអ្វីបានជាយើងឃើញថានៅក្នុងសមរភូមិប្រយុទ្ធគឺនគរកាយតែងតែកាន់កាប់ដោយគំនិតសង្ស័យនេះវាមកតែពីកងទ័ពនៃការជឿជាក់ពលនឹងឋានសណ្ដំរបស់កងទ័ពសង្ស័យហើយដេកលងលក់អត់មានធ្វើការសង្ស័យបានដៃឡើងចាងកាន់កាប់សមរភូមិលើមនុស្សតើត្រូវធ្វើយ៉ាងណាទើបអាចកម្ចាត់ការសង្ស័យចេញពីខ្លួនបានគ្មានអ្វីដែលលំបាកទេគឺយើងត្រូវបញ្ឈប់សេពគប់គំនិតសង្ស័យហើយដាស់ការជឿជាក់ឲ្យភ្ញាក់រលឹកឡើងរកវិធីដោះស្រាយប្រកបដោយសុទ្ធតិនិយមដើម្បីកើនប្រាជ្ញាឥតព្រំដែនរបស់អ្នកនៅពេលអ្នកតាំងសេចក្តីជឿជាក់ក្នុងខ្លួនភ្លាមកោសិកាទាំងអស់ចាប់ផ្ដើមមានកម្លាំងធម្មពលនឹងងើបឡើងយ៉ាងផុសផុលភ្លាមកាលណាកោសិកាមានធម្មពលភ្លាមនោះអំណាចនៃការជឿជាក់នឹងចូលមកសន្ធិដ្ឋនៅក្នុងរាងកាយអ្នកភ្លាមអ្នកនឹងក្លាយជាបុគ្គលដែលពោពេញដោយអំណាចដែលអំណាចទាំងនោះនឹងកើតឡើងនៅក្នុងរាងកាយការសង្ស័យបង្កើតអារម្មណ៍ភ័យខ្លាចភាពភ័យខ្លាចវាគ្រាន់តែជាអារម្មណ៍ប៉ុណ្ណោះវាមិនមែនជាការពិតនោះទេប៉ុន្តែវាគឺជាការពិតប្រសិនបើអ្នកទទួលជឿជាក់ឬទទួលស្គាល់ថាវាជាការពិតមនុស្សតែងតែភ័យខ្លាចរបស់វត្ថុសត្វមនុស្សរឿងរ៉ាវក្រៅខ្លួនតែការពិតប្រភពនៃសេចក្តីភ័យខ្លាចមិនមែននៅក្រៅខ្លួននោះទេគឺវាស្ថិតនៅក្នុងខ្លួនវាកើតមានដោយសារតែអារម្មណ៍សង្ស័យលើខ្លួនឯងអារម្មណ៍នៃការភ័យខ្លាចមានប្រតិកម្មយ៉ាងឆាប់រហ័សជាងប្រតិកម្មចំហេះគីមីទៅទៀតវាធ្វើឲ្យខ្លួនអ្នកមានចំហាយក្តៅរូលរៀលញាប់ញ័រកន្ត្រាក់ពេញរាងកាយប្រៀបដូចជាបីសាជុលខ្លួនអញ្ចឹងត្រង់នេះវាគ្រោះថ្នាក់ខ្លាំងណាស់ប្រសិនបើអ្នកមិនមានការយល់ដឹងហើយតាំងចិត្តឲ្យត្រឡប់មកសភាពដើមវិញមានតែការតាំងចិត្តនិងភាពរឹងមាំទេទើបតតាំងជាមួយភាពភ័យខ្លាចបានបន្តមកអ្នកអាចប្រែក្លាយភាពភ័យខ្លាចនោះឲ្យទៅជាមេដែកដែលមានសមត្ថភាពទាញយកជោគវាសនារបស់អ្នកទៅរកភាពល្អប្រសើរ។